ាត់ពីការជើងមែនតែគាត់នៅមានកម្លាំងអុសប្រទេសទៀតហើយបងប្អូនខ្លះគាត់មានដៃជើងសមរម្យអត់ព្រមទៅរកការងារធ្វើទេបែរជាលើកដៃសុំទានគេទៅវិញតើយើងឃើញថាជីវិតបែបនេះយើងគួរតែប្រៀបធៀបអត់ខ្លះគាត់គិតថាជីវិតរបស់គាត់គ្មានទីពឹងគ្មានទីពំនាក់អីទៀតទេហើយធ្វើឲ្យគាត់នឹងចុះចាញ់ព្រមលិខិតប៉ុន្តែបើសិនជាគាត់មើលវីដេអូនេះខ្ញុំសង្ឃឹមថាគាត់នឹងមានភាពរឹងមាំឡើងវិញហើយតស៊ូជំនះគ្រប់ឧបសគ្គដើម្បីជីវិតតទៅថ្ងៃមុខតទៅទៀតប្រសិនបើអ្នកគិតថាជីវិតរបស់អ្នកកំសត់ខ្លាំងអ្នកគ្មានអវ័យអវ័យស្ទើរតែគ្រប់យ៉ាងសូម្បីតែក្រុមគ្រួសារដែលរងចាំលើកទឹកចិត្តក៏គ្មានមិត្តភ័ក្តិក៏គ្មាននិយាយរួមទៅគឺជីវិតរបស់អ្នកគិតថាពិបាកខ្លាំងជាងអ្នកដទៃតែម្ដងដូច្នេះប្រសិនបើអ្នកជួបជីវិតបែបនេះសូមកុំប្រៀបធៀបជីវិតរបស់អ្នកជាមួយនឹងជីវិតរបស់អ្នកដទៃធម្មតាឆាកជីវិតមនុស្សគឺមានបែបផែនផ្សេងផ្សេងគ្នាគេរស់តាមជីវិតរបស់គេហើយយើងរស់តាមជីវិតរបស់យើងហើយប្រសិនបើអ្នកនៅតែគិតថាជីវិតរបស់អ្នកហើយប្រៀបធៀបជីវិតរបស់អ្នកដទៃគឺក្នុងមួយជីវិតរបស់អ្នកគឺគ្មានសេចក្តីសុខទេដូច្នេះប្រសិនបើអ្នកនៅតែបន្តប្រៀបធៀបជីវិតរបស់អ្នកជាមួយនឹងជីវិតរបស់អ្នកដទៃនោះអ្នកនឹងបោះបង់ជីវិតរបស់ខ្លួនគិតថាជីវិតរបស់ខ្លួនឯងនឹងគឺគ្មានតម្លៃទាល់តែសោះហើយបើយើងក្រឡេកទៅមើលវីដេអូនេះវិញតើលោកអ្នកគិតថាជីវិតរបស់យើងនឹងកំសត់ទៀតដែរឬមិនឃើញគាត់ពីការជើងមកខាងហើយគាត់ដៃអស់អទេហើយដឹកកូនស្រីបដាហើយនៅក្រោមដំណក់ទឹកភ្លៀងដែលកំពុងតែចូលជន់ខ្លាំងហើយអតិថិភាពបែបនេះប្រសិនបើអ្នកនៅតែប្រៀបធៀបជីវិតរបស់អ្នកចុះគាត់ដែលជាជនពិការភាពគាត់នៅតែមានកម្លាំងចិត្តតស៊ូមានកម្លាំងចិត្តខំប្រឹងរកលុយចិញ្ចឹមជីវិតក៏ដូចជាចិញ្ចឹមជីវិតគ្រួសារហើយយើងឃើញថាគាត់ពិការមែនប៉ុន្តែគាត់មិនបោះបង់ក្តីសម័យហើយគាត់ក៏មិនបោះបង់ការខិតខំប្រឹងប្រែងរបស់គាត់ជាពិសេសនោះគឺគាត់មិនអោនលំទោនលើកដៃសុំទានគេទេនេះគឺជាការតស៊ូរបស់បងប្រុសដែលមើលឃើញទៅពិតជាស្ងោចសរសើរមែនទែនឥឡូវយើងឃើញថាគាត់ពិការជើងមែនតែគាត់នៅមានកម្លាំងអស់ប្រទេសទៀតហើយបងប្អូនខ្លះគាត់មានដៃជើងសមរម្យអត់ព្រមទៅរកការងារធ្វើទេបែរជាលើកដៃសុំទានគេទៅវិញតើយើងឃើញថាជីវិតបែបនេះយើងគួរតែប្រៀបធៀបអត់អញ្ចឹងបើសិនជាអ្នកកំពុងតែខូចចិត្តខកបំណងនៅពេលដែលយើងគិតថាជីវិតរបស់យើងគ្មានតម្លៃសូមមើលវីដេអូនេះហើយពិចារណាឡើងវិញហើយមួយទៀតបាទដូចលោកពូម្នាក់នេះអញ្ចឹងគាត់មានវ័យរៀងចាស់ដែរហើយប៉ុន្តែគាត់មានកាយសម្បត្តិមាំមួនគាត់ក៏មិនលើកដៃសុំទានគេទេគឺគាត់ជិះកង់លក់ដំឡូងឲ្យបងប្អូនប្រជាពលរដ្ឋនៅតាមភ្លើងស្តុបនៅចំណុចម្ដុំកណ្ដាន2ហើយរូបភាពនេះគឺជាការតស៊ូខ្លាំងមែនទែនគាត់មិនបោះបង់ក្តីសម័យគាត់នៅតែខំប្រឹងនៅតែតស៊ូហើយយើងបានសាកសួរព័ត៌មានពីគាត់ដែរគឺគាត់មិនមែនជាអ្នករស់នៅភ្នំពេញទេគឺគាត់មកពីតាមខេត្តគឺនៅខេត្តកំពង់ចាមគាត់ងើបតាំងពីម៉ោង3អញ្ចឹងគាត់ជិះឡានឈ្នួលតាំងពីម៉ោង3ព្រលឹមឡើងមកលក់នៅទីនេះអញ្ចឹងនៅពេលដែលគាត់លក់ចប់អស់ដូចថាលើលក់អស់ពេលថ្ងៃគាត់អាចត្រឡប់ទៅផ្ទះប៉ុន្តែបើសិនជាថ្ងៃលក់អត់ទាន់ដាច់ទៀតគ
ាត់បន្តលក់ដល់ពេលល្ងាចទៀតនេះគឺជាការតស៊ូហើយជារួមខ្ញុំចង់លើកទឹកចិត្តឲ្យបងប្អូនដែលកំពុងតែមានការខកចិត្តខកបំណងដែលគិតខ្លីខ្លះគាត់គិតថាជីវិតរបស់គាត់គ្មានទីពឹងគ្មានទីពំនាក់អីទៀតទេអ្វីអ្វីក៏គ្មានគឺមានតែការពេបជ្រាយពីអ្នកដទៃហើយសូម្បីតែបងប្អូនសាច់ញាតិក៏រងសម្ពាធមេងាយមកលើគាត់ហើយធ្វើឲ្យគាត់នឹងចោះចាញ់ព្រមលិខិតប៉ុន្តែបើសិនជាគាត់មើលវីដេអូនេះខ្ញុំសង្ឃឹមថាគាត់នឹងមានភាពរឹងមាំឡើងវិញហើយតស៊ូជំនះគ្រប់ឧបសគ្គដើម្បីជីវិតតទៅថ្ងៃមុខតទៅទៀត